ហេតុដូច្នេះចេតតាខ្លាចេតតាខ្លែងចេតតារ៉ែងខ្លាច
ចេតិយនេះគឺសំដៅទៅលើកន្លែងវត្ថុគួរគោរពចេតិយនឹងមិនទាន់មានរូបរាងវាចេញជាប្រាសាទ ប្រាសាទដែលមានរាប់រយពាន់ម៉ឺនពេញផ្ទៃប្រទេសកម្ពុជានឹងហើយគឺជាតំណាងចេតិយក្នុងសាសនាព្រាហ្មណ៍គឺជាកន្លែងដែលគួរគោរពដែរហើយចេតិយហ្នឹងវាដើរតួជានូវប្រាសាទពេលណាដែលព្រះពុទ្ធសាសនាផ្សាយចូលមកដល់សពថ្ងៃហ្នឹងក្នុងប្រទេសកម្ពុជាហ្នឹងអាពាក្យថាប្រាសាទហ្នឹងក៏វាคล้ายមកជាចេតិយនឹងកន្លែងគោរព ក៏ប៉ុន្តែអ្នកដែលគេនៅមានជំនឿមុំទៅលើព្រហ្មញ្ញសាសនាឬសាសនាព្រាហ្មណ៍ហ្នឹងគេមិនហៅថាចេតិយទេគេនៅតែហៅថាប្រាសាទដដែលប៉ុន្តែប្រាសាទហ្នឹងហើយគឺកន្លែងគួរគោរពដែលคล้ายមកជាចេតិយមានបរិវារពាក្យស្តៀងគ្នាខ្លះទំនាក់ទំនងគ្នាដូចជាពាក្យថាតោបថោបៈឬស្ដូកហើយពាក្យថាប្រាងពីដើមវាជាខឿនរបស់ចេតិយជាបរិវេណរបស់ចេតិយពីមុនសម័យអង្គរ ដល់មកសពថ្ងៃប្រាងវាដូរតួនាទីទៅជាកំពូលចេតិយវិញគេហៅប្រាងអ្នកបាត់ដបងគេនិយមថាប្រាងប្រាងហ្នឹងគឺចេតិយធំគេធ្វើឲ្យធំទៅមានកន្លែងលោកគង់នៅនឹងបានផងគេហៅថាប្រាងដែរខ្លះគេដាក់ទឹកគេដាក់អីនៅក្នុងហ្នឹងទៀតបើអញ្ចឹងពុទ្ធបរិស័ទកន្លែងដែលគួរគោរពនេះមានពាក្យបាលីថាបោជេតពាំង เจตปันเตปูเจตเปียงกลายหน้าได้กูกรุบกลายนุกเกี่ยวกับใจใดให้กลายกูกรุบนั่งแม้สำดาวแต่เรื่องเมียนมีนขบันเมียนขบูสะอาดละอเต้ปีสมัยตามลอยการกรุบนี้ใจใดใจใดนี่เป็นเพื่อครอนแต่ใจใดสายกระปุกกระปุกกระปั้นเอาได้เมียนเปียกมวยหาทางเวียนลูกกะใจใด ตำนาปีประพุทธกาเพียประโพธิสัตว์พระองค์ตรอสีจำนวนจวนปลายเติมสอบจิตชงายจินิกดังไปโยลอยกะมาจึงจำเมตตาใบตาเปลมวยเรียบลางเลือดสมเปิลเติมเคยเนื้อหมดสมบัตินั่งเมตตาใสนั่งฉลาดละอ่อนป้องก็ตะพุกได้ใสนั่งพุกได้ใสนั่งหายทวายกุมได้ใสนั่งซ้อมน้ำมดท่าจีเจ็ดได้ ไอ้เกตังอ๊อกนี้เกออดเมนอาเปิลเทือเทือแต่ปองมาอ่องไอ้มาละหายเปลมวยนุ๊กน้องกาตำนารอซีตามสมมติจีนเลอสมเปิลแตรชอบจุดปอกพัดลิดลงมนุ๊กน้องสมเปิลเกสลับตังอ๊อกรู้แต่ตัวอ่องกับโพดิสัตมวยกุดได้ปองปานโปจีไปแจกได้เทือเอาตำนารับปองอ่องนั้นปานซอกเมนเตวดาตามไทยอาสารู้แต่ล็อกมาดองเสียเป็น บานซอกสบายบริโภคมาลาหายกากรบโปจีไปแจกใดนั่งก็มีนจีโฮหายต่อมาติดเกตํานาปิจัยกําเจลขสัตอะเขมงโตโตเวเลนตามเพลอเตไอตะเขมงเกไออะธรรมานั่งในปิโตเวเลนยังได้ปุกได้ขสัตยังได้เมียนตะสามตะปูดจุบัดในตังเพลอเตนั้น គេហៅថាអាកំជិលខ្សាច់វានៅតែលេងតែដេកខ្សាច់ហើយអាកំជិលខ្សាច់ប៉ុន្តែលេងរបស់វាវាមានន័យវាលេងលេងចឹងហើយទៅវាថ្វាយគុំវាគ្រប់ថាជាចិត្តដី
ដល់តាអាននេះសំហុចឲ្យចៅកំជិលខ្សាច់នឹងអាណាគតទៅបានកើតជាស្ដេចបានគេពិនិត្យសារបានមើលទៅអាននេះសំផលបុណ្យពីអតីតៈសំផ្គុំជាមួយនឹងការគោរពបូជាបច្ច័យដីនឹងទើបធ្វើឲ្យមនុស្សនឹងឯងខ្លាយទៅជាព្រះមហាក្សត្របានផលបុណ្យនឹងដល់ខ្ពង់ខ្ពស់យើងនិយាយពីការពូនជាចេតិយនឹងមួយទៀតដែលមានទម្លាប់ជាប់មកគេហៅថាពូនភ្នំខ្សាច់រហូតមកដល់ភ្នំស្រូវរហូតមកដល់ភ្នំអង្គរ អានឹងខ្លះគេថាគេពូននឹងដើម្បីប្រាថ្នាឲ្យរស់ស៊ីមានបានខ្ពស់ឡើងដូចភ្នំខ្លះទៀតគេថាប្រាថ្នាឲ្យរួចរំដោះកម្មពីទាំងឡាយដោយហេតុថាកាលដើមឡើយនោះរឿងសវណ្ណអរ័យនិងអានឹងលោកកាំងសនីទេវបុត្រគេនិយាយអំពីព្រានព្រៃម្នាក់ ដែលគាត់ដើរបាញ់សัตว์អើយបាញ់តាំងពីក្មេងទល់ចាស់មិនឈប់សោះអូចប្រពន្ធនឹងនៅឯផ្ទះចេះតែពីរៀបចំធ្វើបន់សន់ទៀនដាក់បាតលោកអីបដើខំធ្វើបន់ស្រាប់តែដល់ប្រពន្ធនឹងស្លាប់ទៅទៅកើតក្នុងឋានសួគ៌វានៅប្តីប្តីនឹងមិនចេះធ្វើបន់សន់ទៀនសោះដល់ទៅមានលោកម្អងអនុគ្រោះតានឹងថាធ្វើម៉េចឲ្យតានឹងធ្វើទៀនបានម្ដងទៅកុំឲ្យគាត់ទៅនរកផែត លោកម្អងនឹងក៏ទៅជួយសង្គ្រោះតានឹងដោយនិមន្តទៅតាមក្រោយពីពូតានឹងបាញ់សัตว์វាមិនបានសោះវាផ្អើលលោកទៅជាមួយចឹងវាផ្អើលអាចទៅស្ដីថាយីលោកសាមណៈនេះទៅតាមទៅទៅមករំខានអីលោកដើរទៅក្បែរថាយកមើលមានចង្កាដែរអាមកសុំប៉ិនបាទបានមកអរិយរយណាបានទៅទៅយើងមកឲ្យទេលោកមិនខ្ចីទៅចិត្តនិមន្តដើរតាមតានឹង โยมเอ้ยอาตมาสมบันบาดจังหันชันบ้านม่องมาถ้ามันเอาอีเตเอ้ยนะเตเต้าเต้าลูกนึกแต่มันเต้าติดดาตาบ้านสัตว์เวมันบ้านนึกเคยแต่อีลูกนี่เบื่อมันเอามามัดเต้นโอ้มันเต้าหน้าเปล่าสัตว์อันอ๋อจังเอาลูกมาจานนะดูเกินเอาลูกมาจานได้มันเชียร์คลาไอเต้ปั่นใต้ลูกจอมถวยกอดเชียร์คลากราลกำราลเพลี้ยมชันหนึ่งหมกหนึ่งดอลละเคยลูกชันเออลูกชันยังหันอัน เรียกอมันได้แต่นั่งได้ดอลตะกอดสลับตื้อเวตรบานอภพอลจึงหันนี่ประเกณฑ์บานมาดองนั้นเต้าเลยกอดนั้นล้างตะกาทานซัวบานผมเปิลไงตะชูปปนในทานซัวนั่นไอ้ปปนดังเพลียมทับใดอันมากาดนี่บานอภิมเปิลไงที่ปรัวตัวกอดเพื่อบาปนั่งจราบนะบ่ายจังเกิดประบวนใดอันเต้ากระรบถวายผมกุมโบจีโจลามันนี่แจกใดในตาวตั้งนั่ง ไอ้กบูนพนมขัดดอลละเป็นไงตีผมเปิลนั่งเต้ยมปะบาลเต้ตียอมมาวิ่งปะปนทะเต้ก็ยอไปได้ขย่มไปได้ขย่มกอดฟื้นบนปะแทมเต้นเฮ้ยกอดบานกรุบโจลามันนี่เจ็ดได้กอดบานปูนพนมขัดจิตตำนานเจ็ดได้ไอ้เบิร์นไอ้จงยอไปได้ขย่มเต้รอบครอบใส่เนี่ยอ๋อสัมยอเต้ยมปะบาลเอารอบครอบใส่นั่งมันอ๋อจังเฮ้ยก็แลนยอเต้ตลับเต้ไว้ตุกไอ้เกนเออสกสรุลทานสู่ ไอ้ตามเปิดเตยยมบาลไอ้แต่ชาวจงรอบครอบซัดเบอร์มนุษย์ทวีกรรมเตยแต่ยอเตยอาจจะไม่ก็มันยอเตยถ้าบานเชื่อมันยอเตยมาปีเกิดแทนบอลเกียเตียดดอยซาเกิดกรุบโบชีไปแจกใดกิทวายกงแจกใดให้กิปูนทวีแจกใดนั้นอาบอลเกียไปปรองอ๋อถ้าบานผมเปิลไงนั่นก็เลยกิทวีไปแทนเตียดเบียบานยูเตียดยังเตยโดยแต่เพียงยืนเปล่าจิตอ๋อร้อยแต่ไปยืนจักไทยมาเตียดเปล่าบานยูทั้งไงเตียดจังกิไปแทนบอลเกีย อันนั้นดาวิซากรุบโบจีประแจกใดหนึ่งใดจังหายก็มีตำเนียมตำลอบกรุบโบจีประแจกใดโฮหายมอกระโหดสมัยปุตตะกาลยังปองตรัสดังลางขนองโลกสัตว์โลกจังลายบานสนับปทอระบอบปองพลือฟังรวยจะตกโดยจิตดวงประติบดทมเรียบปองพลือปิภพโลกปองเปล่าสัตว์โลกมนุษย์เทวดาครุกไกลทั้งอ้อมบานรวยจะตกมันอยู่ประมาณ เปลวิเลียปองเปรตเนปินก็บานหมดดอลปองก็เปรตเนปินเตยบันซอลตุกเนซาเวยยมสาวสดายอลอฮอะไรปองมันดังตะเวยานาเนี่ยคลาบานตับทอนเนี่ยคลาจองสดับเตียบเนี่ยคลาจองเคยมกปองตอเตียบอะไรปองเปรตเนปินเจ้าตะบานหอยยมสาวสดายก็น้อมคณีรีบจอมจัดแจงทวยชีปนะกัดโบชีประสอบประบอกปอง รวยสไลด์หายก็ใจประเทศเตอร์คลัดแตงประใบนกอนั้นจะแต่ก่อสร้างประแจกได้ประจอกตก
តូនណព្រាមជាអ្នកមេចំណាយចែកក្នុងការនោះពីព្រោះគេនាំគ្នាតដើមភៀតព្រះហ្នឹងតដើមចង់បានណាហើយចង់ឆ្លោះគ្នាចង់កើតចម្បាំងរឿងតដើមភៀតព្រះញោមឲ្យបានតូនណព្រាមហ្នឹងជួយទប់ស្កាត់កុំឲ្យមានទំនាស់លោកធ្វើជាមេចំណាយយកលោហៈនីលមួយយកមកវល់ចែកគ្នាទៅខ្វាត់ទាំង8នគរក្រុមអាជាតិទៅត្រូវនោះបានមកផ្នែកយកទៅដាក់នៅរាជគ្រឹះក្រុមញាតិរបស់ព្រះអង្គនោះបានមកផ្នែកយកទៅដាក់នៅឯកបិលលពោះក្នុងដែនណេប៉ាល់សប្តាហ៍ហើយខ្វាត់លិជវីនោះបានមកផ្នែកយកទៅដាក់នៅវេសាល័យហើយខាងរៀមមកគ្រៀមនោះក៏បានមកផ្នែកយកទៅដែរហើយគេចែកយកទៅខ្វាត់ទាំង8នគរនឹងយកទៅគ្រប់គ្នាទាំងអស់ឯតូនណព្រាមនឹងចែកគេអស់ខ្លួនឯងបានសល់នីលបាននីលនឹងទៅតម្កល់ទុកដាច់មរយាស័តមកមិនទាន់គេមកក្រោយគេចែកអស់អត់មានអីខ្ជុំប្រមាណកើបយកខ្ជុំនឹងទីទៅទុកបូជាគោរពថ្វាយអង្គមមាននិទានតំណាលមកក្នុងគម្ពីរពុទ្ធសាសនាជាពិសេសគម្ពីរមហាពង្សជាដើមនឹងគេថាខ្សាត់ទាំង8នគរយកធាតុប្រពុតទៅតម្កល់ទុកក្នុងកាលនោះគ្រាន់តែពុកដែលខ្សាច់ដាក់ទេអត់មានតនយកទៅនឹងមានចេតីឲ្យដូចយើងអញ្ចឹងយកទៅពុកដាក់ទាំងដីខ្សាច់សំបីតែព្រះជង្គមរបស់ព្រះអង្គខ្លះថាធៀមខ្លះជង្គមស្ដាំលើខ្លះថាធៀមព្រះជង្គមមួយនៅកន្ធិរៈព្រះជង្គមមួយនៅស្រីលង្កាព្រះជង្គមមួយនៅឋានតាវតង្គព្រះជង្គមមួយនៅពិភពនាគនិយាយពីព្រះជង្គមនៅឋាននៅប្រទេសស្រីលង្កាហ្នឹងកាលពីយកទៅដំបូងហ្នឹងឯងធម្មមូលីមានធម្មមូលីនឹងតនកុមារអ្នកយកទៅហ្នឹងមានរឿងវែងឆ្ងាយប៉ុន្តែគាត់នៅច្បុចបន្តិចយកទៅដល់មាត់កំពង់ហ្នឹងភ័យខ្លាចគេថាដើមបាត់ទៅយកទៅកប់នៅខ្សាច់មាត់កំពង់ហ្នឹងសិនណាមាត់កំពង់ទឹកសមុទ្រចាប់តែនាគវាចង់គោរពបូជាវាឡើងមកឃើញជាកូននឹងវាលេបបៀមចូលក្នុងមាត់វាបាទព្រះរាជកុមារពីរអង្គនឹងរោមិនឃើញស្រែកយំឡំប៉ាឡើងស្ដាយបាត់ជង្គមព្រះអង្គបានឃើញពិឃោកមួយអង្គលោកនិមន្តមកក៏និមន្តលោកឲ្យជួយលោកម្ចាស់ជួយផងពិឃោកហ្នឹងក៏បានហៅនាគហ្នឹងឲ្យខ្ជាក់មកវិញលោកបានរឹតប្រកែនាគហ្នឹងក៏ខ្ជាក់ព្រះជង្គមនឹងត្រឡប់មកវិញដាក់ជង្គមហ្នឹងលាក់នឹងភ្នងសក់ឡើងលើសំពៅជីកទៅប្រទេសស្រីលង្កាចេញពីប្រទេសឥណ្ឌាមកហ្នឹងបើយើងគិតតាមផ្លូវចាប់ស្នានេះក៏ទីប៉ះគេថាចម្ងាយប្រហែលជាជាង30គីឡូពីគ្នាដែរមកដល់លកដាលសមុទ្រសម័យកាលនោះវាសបោសัตว์នេះដែលវានៅបាតសមុទ្រច្រើនវាឡើងមកថ្វាយអង្គមព្រះជង្គមហ្នឹងឡើងមកច្រើនឡើងច្រើនឡើងដូចជាវាយនំបញ្ចុកបើអញ្ចឹងកាលឡាសពៅហ្នឹងទៅមុខលែងរួចដល់អញ្ចឹងទៅតែកែសពៅគេសួរថាមាននរណាយកស្អីមកចង្រៃដល់គេដល់ឯងហ្នឹងឆៃរកមើលឃើញយកមកចោលពីអង្គាដែលលាក់ជាកូនទៅហ្នឹងភ័យអញ្ញើតែគេរកឃើញគេយកមកចោលបាត់ឥឡូវហើយដល់ភ័យខ្លាំងពេកមិនដឹងធ្វើម៉េចញ័រតែទីជ្រឹកនឹកឃើញថាអង្ការទីមាត់កំពង់យើងបានលោកជួយឥឡូវមានហៅនិមន្តរកលោកមកឲ្យជួយទៀតក៏លើកដៃសាផ្ទះទៅលើថាលោកម្ចាស់ហើយនៅទីកន្លែងណាឲ្យមកជួយខ្ញុំផងប៉ុណ្ណឹងលោកជាព្រះអរហន្តលោកជ្រាបរឿងហ្នឹងលោកហោះមកមកដល់លោកប្រែកលាធ្វើជាគ្រុឌហើយហោះកលឹងសពៅហ្នឹងបីជុំអាពួកនាគវាខ្លាចគ្រុឌវាឃើញតែគ្រុឌមកវាលឹបទៅបាតសមុទ្រវិញអស់បានសពៅហ្នឹងទៅដល់ប្រទេសស្រីលង្កាគេយកទៅតម្កល់នៅស្រីលង្កាពីសម័យដើមហ្នឹងជំនាន់ដើមហ្នឹងគេតម្កល់ទាំងដីខ្សាច់ពុះពុះហើយឥឡូវហ្នឹងគេដាក់កលែងគួរសមណាស់តែជង្គមកែវនៅប្រទេសស្រីលង្កាហ្នឹងគេធ្វើកោតពីមាសប្រហែលជា150គីឡូក៏មិនដឹងណាហើយប្រាសាទនឹងតំបូលក៏ប្រក់សិតតែមាសតូងផ្លាននឹងសិតតែមាសនៅក្នុងទីក្រុងខេនឌីសប្តាហ៍ថ្ងៃហ្នឹងហើយសូម្បីមានពួកធម្មលនឹងតាមកំតិចតាមបំផ្លាញយ៉ាងណារាប់ឆ្នាំមកវានៅតែការពារជាប់មករហូតមកទល់សម័យបច្ចុប្បន្ននេះអញ្ចឹងប្រធានព្រះអង្គបានគ្រប់កលែងសម័យកាលនោះគេដាក់ទាំងដីខ្សាច់ស្រាប់តែមកដល់សាសនាកន្លងទៅបាន224ឆ្នាំធម្មាសោកកើតឡើងក្នុងលោកធម្មាសោកបានប្រជុំជាមួយនឹងភិក្ខុសង្ឃរៀបចំចាត់ចែងផ្សាយសាសនាទៅប្រទេសផ្សេងផ្សេងក្នុងកាលនោះមានមុគលីពតតេសថេនឹងជាប្រធានរៀបចំសង្ឃាយនីរួចហើយបានចែកសាមណៈទូតទៅដល់ទិសផ្សេងផ្សេងគ្នា
ឯមហន្តទេទៅឲ្យទៅសរីរាង្គការទៅអង្គនេះទៅនោះអង្គនោះទៅនោះគេឲ្យខាងសោណធេនិងអន្តរធេចុះមកខាងស្រុកយើងនេះមានកម្ពុជាទេក៏យកសាសនាហ្នឹងមកផ្សាយនៅក្នុងស្រុកយើងមិនតែប៉ុណ្ណោះសោធម្មាសោជ្រះថ្លាគោរពបូជាព្រះពុទ្ធសាសនាបាននាំអាចកសាងចេតិយនឹងមុនគេ 84,000 ចេតិយនៅនឹងបរិវេណកន្លែងព្រះអង្គត្រាស់ដឹងហើយញោមញាតិអ្នកទៅនាឃើញនឹងចាប់ផ្ដើមកសាងចេតិយមានក្បាច់មានក្បោត្រឹមពុទ្ធសករាជ224ឆ្នាំមកហ្នឹងក៏វាកើតជាពាក្យមួយថាអត្តកាទីហិចិត្តតាវីកន្លែងដែលគេរៀបចំក្បោក្បាច់មានអត្តមានស៊ីម៉ង់បេតុងករោអាស្ពេត្រោអាតោអាលៀបលនជាក្បោក្បាច់រចនាផ្កាភ្ញីរស់រវើកហ្នឹងឯងសម្រាប់គ្រប់សម្រាប់បូជាគេឲ្យឈ្មោះថាចេតិយហើយគ្រប់បូជាចេតិយហ្នឹងដល់ថ្ងៃធ្វើប៉ុនឆ្លងចេតិយ 84,000 ចេតិយហ្នឹងស្រាប់តែមានមៀមកហ្មងមៀមកមៀហ្នឹងនៅឋានប្រាក់នឹងឯកសសៈបថៃមកអុកឡុកទៀតធ្វើភ្ជុះធ្វើផ្កោធ្វើភ្លៀងរំខានដល់ប៉ុនគេហ្នឹងញោមឲ្យដល់អញ្ចឹងទៅនិយាយពីឧបគុតលោកនៅហ្នឹងលោកថាលេងមៀហ្នឹងឲ្យចាក់ដៃម្ដងមើលអញ្ចឹងលោកដេញព្រែកលាដេញចាប់មៀហ្នឹងមៀហ្នឹងគេព្រែជានាគរាជព្រោះពឹសដាក់ឧបគុតបុព្វកុតព្រែជាគ្រុឌដេញចាប់នាគនឹងវិញដេញចុះដេញឡើងដេញចុះដេញឡើងឧបគុតចាប់បានចាប់បានចងមៀហ្នឹងសន្តមត់ជាកម្រងស្បែកឆ្កែនិមិត្តជាកម្រងស្បែកឆ្កែចងមៀហ្នឹងឲ្យជាប់ទៅភ្នំរួចស្អុយលងោងកម្រងហ្នឹងអមៀនឹងវាស្អុយវាខំទាញទាញមកវាមិនដាច់វាយឺតយឺតមកដល់វាអស់កម្លាំងអាកម្រងស្បែកឆ្កែនឹងវាទាញយកទៅវិញបោកភីងទៅភ្នំឬមិនរួចស្រែកសំចោតចាញ់វានឹកថាសម័យកពុទ្ធគង់នៅធ្លាប់ឡើងចុះមកចាញ់ចាដែរព្រះអង្គក៏គង់ទៅសំដែងធម៌ចឹងទៅជុំតានិមិត្តធ្វើគោបោលមកឲ្យផ្អើលទៀតកុំឲ្យបានស្ដាប់ធម៌ក៏មានហើយលោកនិមន្តទៅបិណ្ឌបាតនានឹងទៅនិមិត្តធ្វើឲ្យអ្នកស្រុកមិនដាក់បាយមិនដាក់ចង្ហាន់ប្រគេនលោកក៏មានហើយអត់ដែលមានពីណាតដៃសោះឥឡូវមកអុកឡុកម្ដងនេះឧបគុតលេងមកចាក់ដៃចាក់ចងបានជីចាក់ចាក់ពីដើមគាត់ថាមានគាថាបល័យចំណងឧបគុតហ្នឹងចំណងចងមានសម្រាប់ទីចងខ្មោចព្រាយណាហ្នឹងថាបកែផងដល់ចឹងមានវាសុំអំបោថាឲ្យដោះលែងទៅកុំឲ្យធ្វើបាបទៀតឧបគុតថាឥឡូវយើងដោះលែងបានតលណៃឈប់មកបៀតបៀនគេជាពិសេសកន្លែងទីធ្វើបន់ទៀនអីចឹងក៏មកបៀតបៀនហើយធ្វើមិនទៅបានដល់កន្លែងបន់ថាបើចង់ដល់កន្លែងបន់កន្លែងណាដែលគេតុបតែងដាក់ទុំដាក់អីហ្នឹងនឹងឲ្យកន្លែងបន់ដល់អញ្ចឹងទៅបានជាយើងនឹងតែងតែនិយមធ្វើបន់ធ្វើទៀនមានដាក់ទុំជាពិសេសយើងឆ្លងចិត្តដីឆ្លងអីហ្នឹងព្រោះមានកាលហ្នឹងវាមកអុកឡុកសម័យឆ្លងចិត្តដីចាប់ពីពេលហ្នឹងមកមានហ្នឹងវាលែងហ៊ានមកអុកឡុកទៀតអញ្ចឹងចេតិយចាប់ផ្ដើមមានក្បាច់មានក្បោនឹងនៅក្នុងពុទ្ធសករាជ224ពុទ្ធសាសនាកន្លងមកទៀត309ឆ្នាំតចូលមកដល់ប្រទេសកម្ពុជាដែនដីយើងដែលគេរកឃើញនៅក្នុងសិលាចារឹកនៅវោកាញ់ខាងញាត្រាងកម្ពុជាក្រោមឯនោះឃើញថាពុទ្ធសាសនាផ្សាយចូលមកតាមអ្នកជំនួញតាមអ្នកសំពៅពីដើមគេរកឃើញពុទ្ធរូបជាប្រភេទពុទ្ធរូបទីបកៈតែយើងហៅថាពុទ្ធរូបទីបង្កជាពុទ្ធជាទីពឹងអ្នកដាក់សំពើហ្នឹងគេតែងតែដាក់ពុទ្ធរូបហ្នឹងលើសំពើហើយតែគេទៅរស់ស៊ីឯណាគេដាក់ទៅជាមួយដើម្បីជួយទីពឹងគេដល់គេមករស់ស៊ីខាងស្រុកយើងឲ្យជាប់ដាននឹងមកពុទ្ធរូបទីបកៈឬទីបង្កហ្នឹងអញ្ចឹងសាសនាពុទ្ធចូលស្រុកយើងតាំងពីពុទ្ធសករាជ309ឆ្នាំចាប់ពីពេលនោះពីមុននោះយើងកាន់ព្រហ្មញ្ញសាសនាដល់ពុទ្ធសាសនាចូលមកហ្នឹងក៏យើងមិនទាន់លះបង់ចោលនៅកាន់ចលោកចលំគ្នាសត្វតី4សត្វតី5យើងកាន់ព្រហ្មញ្ញសាសនាផងពុទ្ធសាសនាមហាយានខណ្ឌយានក៏មិនទាន់បានមកជាប់លប់ពិតប្រាកដរហូតមកដល់សត្វតី13ចំនួនជ័យវរម័នទី7ហ្នឹងមានកូន1ព្រះជាបុត្រប្រុស1ឈ្មោះតាមលិន្ទៈក៏ចាត់កូននឹងឲ្យទៅប្រទេសស្រីលង្កាព្រោះលើថាសាសនាពុទ្ធដែលជាប់មមតមជាងគេគឺនៅប្រទេសស្រីលង្កាក៏ឲ្យតាមលិន្ទៈនឹងទៅតាមលិន្ទៈក៏ទៅបួសយកស្ទឹងកលនីគេហៅថាស្ទឹងកលយានីធ្វើជាសីមាហើយក៏បានបួសហើយនៅរៀននៅទីនោះជាង10ឆ្នាំយប់គាត់ចម្លងយកលទ្ធិទស្សនៈនិយាយពីពុទ្ធសាសនាបែបថេរវាទ
ឬពុទ្ធសាសនាហីនយានថេរវាទគឺវាទ្យរបស់ពធេរៈគេជឿតាមលោកវាផ្ទុយពីអាចារ្យវាទអាចារ្យវាទគឺយកវាទ្យតាមលោកគ្រូអាចារ្យដែលមានការកែច្នៃការប្រឌិតតាមនឹកឃើញខ្លះអីចឹងទៅឬហៅថាមហាយានដែលជាយានធំដែលគេកែបធូបធយធម៌វិន័យខ្លះឯហីនយានជាយានតូចឬថេរវាទជាង10ឆ្នាំតាមលិនតៈត្រឡប់មកស្រុកខ្មែរយើងវិញក៏យកពុទ្ធសាសនានឹងមកផ្សាយលើស្រុកខ្មែរយើងទល់ល្សប់ថ្ងៃយើងកាន់ជាពុទ្ធសាសនាបែបហីនយានរហូតសពថ្ងៃទាំងការទំនុកបំរុងគោរពបប្រតិបត្តិនៅប្រទេសស្រីលង្កានិងប្រទេសយើងគឺដូចគ្នាអញ្ចឹងឯងគឺពុទ្ធសាសនាយកមកបន្ថែមតាមពិតយើងមានពុទ្ធសាសនាស្រាប់ហើយគ្រាន់តែចូលមកកែលម្អបន្ថែមទៀតអញ្ចឹងការគោរពបូជាជាពិសេសព្រះអង្គប្រណិពានទៅហើយប៉ុន្តែព្រះអង្គទុកតំណាងសម្រាប់ព្រះអង្គថាអត់ពីព្រះអង្គទៅនឹងមានអ្វីជាតំណាងពុទ្ធសាសនាថាប្រទេសណាដែលជាតំណាងពុទ្ធសាសនាជាប់មាំទាំនឹងជំនួសពីព្រះអង្គមានដូចតទៅនេះទី1គឺព្រះសរីរកធាតុប្រទេសណាមានព្រះសរីរកធាតុជាសម្គាល់តំណាងពុទ្ធសាសនាមួយដែរអានឹងជំនួសព្រះព្រះអង្គមិនបានគង់នៅបានធៀបនៅជំនោះទី2គឺដើមពោធិព្រឹក្សអញ្ចឹងបានយើងនាំគ្នាហែដើមពោធិព្រឹក្សយកមកដាំគោរពជាតំណាងពុទ្ធថ្វាយអង្គមដើមពោធិព្រឹក្សហ្នឹងក៏បានបន់ដោយថ្វាយអង្គមពុទ្ធដែរឲ្យទៅបញ្ជូនចិត្តទៅកុំឲ្យសោចជាមកថាយីថ្វាយអង្គមដើមឈើហើយទី3គឺបឋមមកខណ្ឌទាំង 84,000 គឺបឋមរបស់ព្រះអង្គក៏ជាតំណាងព្រះឯទី4ទី4គឺព្រះពុទ្ធរូបព្រះពុទ្ធបដិមាដែលតម្កល់នៅគ្រប់ទីកន្លែងធ្វើពីឥដ្ឋពីថ្មពីស៊ីម៉ងត៍យ៉ាងណាក៏ដោយជាតំណាងព្រះឬក៏ជាគំនូរក៏ដោយឯទី5គឺជាតួចេតិយចេតិយក៏ជាតំណាងឲ្យពុទ្ធសាសនាមួយដែរអញ្ចឹងយើងគោរពថ្វាយអង្គមចេតិយនឹងបានចេតិយកន្លែងគួរគោរពយ៉ាងហ្នឹងបានជាក្នុងពុទ្ធសាសនាហ្នឹងគេនិទានពីអ្នកដែលគោរពហើយនឹងមិនគោរពភិក្ខុសង្ឃមួយអង្គលោកឡើងបោះចេតិយដោយការគោរពស្រាប់តែលោកល្អលជើងមកលោកភ្លាត់មាត់ថាប្រតាំងម៉ងរកតុព្រះប្រតទើជួយរសារនៅខ្ញុំផងលោកធ្លាក់មកដល់ក្រោមសុខសប្បាយស្រួលអត់អីទេហើយអត់អីអត់គ្រោះថ្នាក់រីឯអ្នកមិនគោរពចេតិយគេនិយាយពីពំពិសាចេតិយគេលៀបលនក្បោក្បាច់ក្រាលកំរាលស្អាតហើយឯងទៅឡើងជាន់ឲ្យប្រឡាក់ច្បាប់ខ្លះអាចារ្យខ្លះថាទៅឡើងជន់កំរាលប្រសំខ្លះថាទៅឡើងជន់ទីលានចេតិយដែលគេសម្អាតគេស្អាតល្អហើយទៅឡើងជន់ឲ្យប្រឡាក់បានជារឿងរ៉ាវប្របាទពំវិសាកើតមកជាតិហ្នឹងអាចារ្យត្រូវចាប់ដាក់គុកងឹតហើយគេអាបាតជើងកន់នោះណោះហូរឈាមលហាមហើយគេរូលប្រឡាក់ជាមួយនឹងអំបិលហើយនឹងប្រេងល្ងហើយគេរូលដុតភ្លើងឲ្យឆេះកកុលគេរូលឲ្យឆ្អិនជើងហ្នឹងយ៉ាងវេទនារហូតដល់ស្លាប់គេថាកម្មពីអីបាននិយាយគេអាបាតជើងរួលភ្លើងប្រឡាក់អំបិលអញ្ចឹងថាកម្មពីមកពីទៅដើរជាន់ទីលានចេតិយគេស្អាតល្អហើយឲ្យប្រឡាក់បំណុលដោយសារជើងយើងហ្នឹងបានគេដាក់ទោសណាអញ្ចឹងកន្លែងហ្នឹងមិនខាន់ណាហើយតែយើងខ្វះការគោរពឃើញចេតិយគេនិយាយជុំគូយៈធៈគ្នាពេញហ្នឹងឯងស្រួលការមុខដោយយៈក៏មិនហ្នឹងដែរតែមិនស្រួលទេមិនមែនថាកន្លែងសម្រាប់ពួនបត់ដៃបត់ជើងអីទេកន្លែងហ្នឹងគួរគោរពបើនៅប្រទេសសេរីលង្កាផងចេតិយគឺគេមិនពាក់ស្បែកជើងឡើងហ្មងទីលានចេតិយគេដោះស្បែកជើងទាំងអស់គ្នាជាទូទៅទាំងប្រសងទាំងប្រសតបើអញ្ចឹងគេគោរពមន្តតណាស់ចេតិយសូមបីតជាងធ្វើចេតិយហ្នឹងក្នុងកពីធម្មបត់ក៏មានប្រាប់ដែរមានជាងមួយនោះប៉ុនខាងលួចខ្នាតឧបមាថាគេឲ្យលួយមកហ្នឹងគេឲ្យធ្វើកំពស់25ម៉ែត្រគាត់ធ្វើតែ24ម៉ែត្រទេឬក៏តែ23ម៉ែត្រទេគាត់លួចឲ្យវាចំណេញលុយដល់ពេលអញ្ចឹងទៅម្ចាស់គេថាអីមិនគាត់ទៀបផ្លែហ៎យើងមើលពីក្រោមទៅវាអញ្ចឹងហ៎តឡើងទៅវោះទៅ25មកខ្វះតាមពិតគាត់លួចកេងដល់តែពេលកម្មពីរបស់គាត់លួចអាបថយកពស់នឹងគាត់ស្លាប់មកគាត់កើតជាមនុស្សនឹងឯងទឿរយោផែ1ម៉ែត្រទីតទឿតែប៉ុណ្្នឹងឯងគេវល់ចាប់ពមៀលគាត់ធ្វើបាបលេងបានគេសំដែងពីបុព្វកម្មរបស់គាត់ហេតុអីបានកើតឡើងទឿមកពីគាត់នឹងលួចកពស់គេពីកពស់នឹងឲ្យមកទៀតតាមអាពូជទៀតខ្លួនឯងកើតមកទឿអញ្ចឹងហ្មងអាហ្នឹងបានថាមិនគោរពចេតិយចេតិយនេះក្នុងពុទ្ធសាសនាលោកចែកជា4ផ្នែកទី1ធាតុចេតិយទី2ធម្មចេតិយទី3បរិភោគចេតិយទី4ឧទេសកចេតិយ
ហើយដល់ប្រពន្ធផ្នែកចិត្តដីណាឈ្មោះអីចិត្តដីណាឈ្មោះអីញោមចាំស្ដាប់ធៀបទៅចិត្តដីបានដល់អីបានដល់ប្រធានរបស់ព្រះអង្គព្រមទាំងចិត្តដីណាក៏ដល់ដែលតម្កល់ធៀបហើយក៏ធៀបទៅចិត្តដីហើយចិត្តដីយើងធៀបទៅចិត្តដីដែរឬអត់ចិត្តដីយើងក៏ធៀបទៅចិត្តដីដែរព្រោះយើងតម្កល់ធៀបព្រះនរណាគេព្រះមេត្តាបៃតាយើងនឹងហើយព្រះ ຈັ່ງຈຶ່ງຕົງກອນທຽດປຽມເມດຕາແປງໃບຕາຍັງທຽດຈັດໃດຫມູ່ໃດອັນນີ້ທີ1ອັດຈັດທີ2ທອມມາຈັດໃດນະຕະນາຖ້າທອມມາຈັດໃດຄືທໍສະເພືນັ້ນກະຕາທີ່ຍໍທໍມາປຕົກສະເພືນັ້ນຈະຈັດໃດຄູກະລົບຈັກປິດາມັນຮຽນຕາຈວນແດ່ມັນຮຽນກະລອງແດ່ຄືຕະເລືອກຕູນເລືອກຄະບານເນາະເຄີຍອາສອນນັ້ນແມ່ນບັນອາສອນທໍມີກະລົບຈັ່ງ ไอ้สะเพิงนั้นទៀតយកទៅដាក់ក្នុងទូនឹងក៏ជាកន្លែងគ្រប់ទូនឹងដាក់នៅក្នុងបណ្ណាល័យក្នុងហោត្រៃក្នុងកុដណាកុដនឹងក៏ជាធម៌ចេតិយដែរអញ្ចឹងកន្លែងនេះគួរគោរពដែរតាំងពីធម៌កពីត្រាហ្នឹងហ្នឹងគេហៅធម៌ចេតិយបានដល់ប្រធមទាំង8ម៉ឺនបួនពាន់ទី3បរិភោគចេតិយបានដល់អីបានដល់របស់របរប្រើប្រាស់ อันนั้นก็จะจัดได้มวยได้หรือก็จัดได้สําหรับตํากลระบบปราปราให้យើងដល់របស់ព្រះប៉ុន្តែសពថ្ងៃនេះកន្លែងបរិភោគក៏ចាក់ដីនឹងយកមកប្រមាណដូចថាយើងគួរតែមានអ្នកចុះក្នុងវត្តអាត្មាឃើញមានរឿងមួយមិនសមគួរអ្នកបោះប្រូក្រាមបោះដាក់សត្វរូបព្រះនៅក្នុងប្រូក្រាម ហើយដល់ប៉ុនហើយចែកគ្នាហើយលែងប៉ុនគេក្បត់ចោលទៅនៅក្នុងសំរាមខ្លះនៅកំណត់សំរាមខ្លះគេដើរជន់ខ្លះទៅទៅរូបព្រះសូមបីក្នុងប្រតិទិនមួយចំនួនក៏ដាក់សត្វព្រះទៀតសរសេរគូកវិលឬប្រតិទិនយើងកាគូកាត់លើពុះព្រះព្រះកាត់លើមុខព្រះហើយហួសខែឲ្យឆ្នាំយកក្បត់ចោលសត្វរូបព្រះបាទប្រសងកលែងខ្លះទៅយាបាទនឹងគេយកទៅដាំផ្កា យកបាតនឹងទៅដាំផ្កាយកបាតនឹងទៅចាក់ដាក់ស៊ីម៉ងចូលទៅធ្វើប្រដាប់លើកអាទៀតម្លាងសាច់ដុំអើយរូបព្រះពពុទ្ធរូបចាស់ចាស់ដែលបាក់បែកខ្លះទៅនឹងកុលខ្នោខ្លះទៅនឹងកុលស្វាយហើយអាពួកសត្វជើង 4 ដូចជាសណក់ជាដាំវាបោលទៅដល់កុលស្វាយនឹងវាលើកជើងមកខាង ហើយដល់កលែងមើលទៅសត្វរូបព្រះកតិចកទីបាក់បែកព្រះពីសង្គមចាស់ហើយចឹងរឿងនឹងហើយដែលមើលទៅបាតុភិបមិនសមគួរស្បងជពលោកជួនកាលទៅនៅតាមភូមិសំរាមកំណោសំរាមអ្នកដែលគ្នាវិកលចរិតមិនសូវគ្រប់រើសបានយកទៅធ្លាកដើរពេញភូមិទៅជពលោកស្បងលោកជួនកាលអ្នករើសក្មេងស្ទាវក្មេងអេតចាយអីរើសបានទៅយកទៅធ្លាកលេងអីចឹងទៅអញ្ចឹងទៅ វាគួរតែមានបរិភោគកច្ចែតដីមួយក្នុងវត្តកន្លែងបន្ទប់ណាឬក៏ចែតដីណាមួយយើងសម្រាប់តម្កល់រូបអញ្ចឹងអញ្ចឹងរូបបបត់នឹងចាស់ធ្វើអីមិនកើតយកទៅដាក់ក្នុងចែតដីនឹងទៅរូបពុទ្ធបាក់បែកធ្វើអីមិនកើតយកទៅដាក់កន្លែងនឹងទៅស្បងជពោបាតរបស់របរប្រសងរបស់របរព្រះខូចខាតបាក់បែកយើងគួរយកទៅដាក់បើយើងចោលជាលះជាព្រៃអានឹងខ្លះការគោរពប៉ុណ្ណឹងហើយគេហៅថាបរិភោគកច្ចែតដី វាមានរឿងផ្សេងផ្សេងទៀតអាត្មាធ្លាប់ទៅបាំងស្កូលគេបាត់កោតក៏មានតែអាកោតគេធ្វើពីស្ពាន់ដល់ពួកអ្នកក្មេងក្មេងវាត្រូវការវាអលក្ខធាននឹងចោលអស់វាយកស្ពាន់នឹងទៅលក់បាត់ដល់តែមុនលោកទៅបាំងស្កូលបាត់វាក្រេះមកចេញសត្វតកិញគក់លោតឯបតគ្នារមើលទៀតក៏មកឃើញបាត់កោតហើយក៏យកបាត់ อันนั้นเวรึงเรื่องสปอนให้ทเวจัดใดทเวใดมีกี่ไว้เยอะกี่ก้อนเยอะได้อาตมาทดลองจุดปฏิบัติบ่ายจังหายตอนแต่ยืนนั้นแพร่ซาตาปีกรุบไว้เบิกไลน์ว่าการกรุบจะสาวจอลมาชุนนำมันตอนอาตมาดองพ้องอันนั้นยังเวรึงเพื่อหายแต่มาดองนั้นจอบนะโดยถ้าทัวเตะหายไม่นั้นทัวจะหายจอลไม่นั้นเลยยงดังนะ បើអញ្ចឹងទេការគោរពចិត្តដីនឹងបោសសម្អាតថែទាំនឹងឲ្យឈ្មោះពិនិត្យមើលហោះដល់តែទី4គេឲ្យឈ្មោះហៅថាឧទេសកៈចិត្តដីស្អីទៅឧទេសកៈចិត្តដីឧទេសកៈចិត្តដីបានដល់រូបដែលគេតាមជំនួសពុទ្ធហើយខ្លះគេប្រែថាចិត្តដីធ្វើទៅចំពោះពុទ្ធយើងធ្វើទៅឲ្យបើស្អីទៅចំពោះពុទ្ធខ្លះកណាត់ទេ
ban da jeung ku chi rup preah kanat nang khlai te chi chet dai mu jeung thvai angkom ban chmuh te sakak chet dai da jeung hau ta pabot pabot na na tiang ngut chiang te jeung yo thnam mo liep mo ku chi rup preah jeung thvai angkom chiang nang ban na a nang jeung hau ta labos ku korop hot dom thmo te jeung chlak te chi preah jeung thvai angkom dom thmo nang Simon ti thua tới chi preah thvai angkom Simon nang chăng rup nang mần mên chi preah te chi thmo chi chư chi bê tông pần tae jeung tamnang tha chi preah jeung thvai angkom nang hau tha otesaka chet dai chăng ban rieng dai chô yot te luoj kam yata jung tieu sraen jeung ma chlak thua preah tieu sraen bat kam yata baman ngai thap ta dol lue te phoe bon ma thvai angkom khoy rup preah nang rup dai chô mies ma thvai angkom dai chô yot sao tha thvai angkom kam yata khluon ai nên nhầm tiêu trang thật cầm cho tao chẳng mắt bắt cầm cho tao cầm cho tao mến cầm bắt đầu là do thuê chỉ bria hỏi cái thua anh cung bria hay nó ta nó phải nè bởi chẳng cầm cho tao tao chuôn rõ là ngay vì chẳng chỉ bria dừng thua anh cung mà đòn tình năng hỏi kìa hai tha ổ tê sẽ cả chạy đầy hay là dưỡng bàn thuê ní hai thật thiết tôi chạy đầy xâm rạp tùm có á thị cun miệt đà bày đà mình tha từ chân chết không ai thế ca đại tầm co thiết mệt đa bị đá xong bay chân chết chân có miền rương đây thầm ma mẹ là cha chân này bật lọt xua cha chân thì phạm rương mùi thì tha miền chân mùi nó cro lùm ba đó tầm mai nâng xa lạp tưng đang dô tự co bay ná dô tự co bằng thật lọc cả bay cro bếc khinh thật lọc cả bay nâng tầm nớm cọp mà đai nâng thật lọc cả bay nâng vấn chìa mà nung miền thoa cắt tình nhú cọp hai cửa rút thoai anh cung bô chìa men tên cửa rút thật lọc cả bay nâng cửa rút mai ơ nâng an ý xong đài con đăng con mai tùm công tùm cang mai tốt bay cả lại nâng thật lọc cả bay nâng cả đói xa tại con nâng vừa rô xì miền ban miền nung miền dư dư với tay chìa mà phù mà rốc miền đạch kế nè sao kì chung thả quát nước vì đám cro lấy rô xì miền mà lại cái tam đàn với quán nó có rút chưa mai biết không mai biết sao tới giờ ta đặt bồ chia nâng giờ ta cọp nâng lọc cả bay nâng hết cả lại nâng ở lớp việc có rút tới chia cả lại xa đó chưa chứ phải hai gì mau phi gì được đặt mai nó bắt rosi miến thế đây chỉ mình o chất chắn khla cái trong vì sao tới miền này khla cái từ từ nhu thằng này nãy đăng ấy nãy rosi miến rồi ngày nâng mau phi nãy vô mà đai mau phải chọc cọp nâng lại nâng nâng nãy rosi miến phần nâng vì mình xong cua tê lọc cả bay bữa nãy giờ ta đại lừa tua lên nọ đại lừa tua nó tới cái buộc chiên đằng tiết nãy giờ xí căn đầm miên chiên đằng tiết sẽ cái đây lốp nâng việc rộp sừng con lên cất mai lư để cái tha thôi ta đang bay miên rộp sừng bắt lên rộp mai thôi mới tới dùng mai ta đại ta nói đại ao ta anh giờ xí miên ban do ta đại chưa tam kê tới sẽ ta bị lệ atipol lệ aria say nâng giờ xí cò tự mình vậy hãy kê nó cái do mai kê mà đại ta năng tới cái giờ xí miên bên đây đào xa kê chưa kê cổ rục tàm chẳng viêm mẹ nà srei tờ lơ ti cổ lãnh tờ nè ti cổ lãnh tờ nó thế srei tờ lơ chất cổ rục hãy bởi chân lô cổ rục sạc lên cổ rục mẹ ớt vô rô xịt lẹ chẳng bàn cái khang chẳng kê mẹ nà tùm niêm nâng kê rơ ti rơ cổ lãnh mau bì mẹ rương nâng mẹ rương nâng như thế à thma xua cha chẳng kê prap tha rương ràng chẳng chẳng á bàn như kê riếp đạ thế kê phần nất mơ ti cổ lãnh bạn đã bởi dân cất tư tâm thó vì ả sài tư lưu dân chất dân cổ rốt bởi ta dân cổ rốt ban hơi vì bố bà Phật Sá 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 ពពុទ្ធិស័តលោកកើតជាតបោះហោះចុះមកដល់ប្រាប់ថាណែព្រាមព្រាមឯងថាកលែងនឹងកលែងបរិសុទ្ធឯងគាត់ណែឈ្មោះដូចព្រាមឯងហ្នឹងកប់នៅតែនឹងប្រាំបីម៉ឺនបួនពាន់ដងហើយណាអាហ្នឹងឈ្មោះតដែលផងហើយត្មងដូចឈ្មោះទៀតនឹងប្រមាណដងឯងអញ្ចឹងហើយកលែងណាក៏មានកប់ខ្មៅយើងដែរបានជាពេលគេហែខ្មៅគេប្រៃលៀត hay đó là nè ở lấy cái giờ sầm lây từ ba cái so sập rùa bên nó tháp ba thưa ấy ba cho dương khơi ta chỉ ăn dương riêng bài bên thành đây chẳng á chiết nè cái cọp tận này chiết nó cái cọp tận nó chiết nè cái cọp tận này rộp liền chiết máu vừa riêng bên thành đây chỉ ăn dương chẳng ai chẳng hỏi ca của rốt phải chết đây nâng cứ chỉ ca là o bập bênh na sông bay miệt đa dương cái đây miệt đa nè đợt tì cái đây ấy môi tiết cái xua ta chết đây bây dương thưa đặt mày ở dương cái chỗ bên miền cái sông tắc thiệp chỉ môi phong ta ba này ọt mình trầm đâm mình ban ấy thèm từng ban bồn tràn từ tiếc nữa nhung ruột cà thưa bồn nâng bây giờ ăn được ruột đòn nẹt cò cái đại chỉ môi phong rất tập ban bồn thèm từ tiếc ấy sờ bầu nhiệt na
đam sno tầm rơi thay nhiệt nó trăm đọc tóc về lang chiêng mà phơi tóc trong phơi rốt lang cả pang chưa nghe chẳng thế đó sợ bầu nhiệt chẳng thế đó nhôm nhiệt put thà bò để sạt từng lại ca của rốt bầu chia chết đây về miền rừng niêng mà nè đào tới đập đầy cồn tới từ đò khơi kia cả bóng thì thưa chết đây nó kia đồng liền biết giờ tự bật chết đây à cồn nó về xua thầm mai cái thưa ấy kế mày đang đặt thằng câu nói kia cái bông để thưa chạy đây tầm coi thiên và bột ca sập bạ thì bàn và giáo ấy tới mai bàn bông bàn an thì song tràn na câu cả làng miền trọc sầm bạt miền kê chung mua cần để vô thay thà mình tới chỉ nè pro mình tới nửa ruộng để chán này lư tại chẳng câu nâng bị tiệp cò luôn ấy đo giọt sai cò hay câu nâng bị tam thân việc nông rướng và hai và phân sĩ ca và phân chân ta dân đi học hay vậy đó à đây sai co nó mai nhom dọc sai co này từ châu luôn kia nó thấy mai thà con này được bàn đang chạy trong thực bắn con này vừa từ châu vừa tới chăng vừa từ châu luôn kia rồi tới con nó người sợ bài vừa bàn vừa bắn đó tập pel tập lọc màu vinh kia rô si che tập miên bàn sọc san tập bài rồi hốt sẽ tập kỹ sạp tới khi tập cắt con ông than su đó là cho bị than su màu vinh nhé về miền rương này sọc mình đâu cái này niêng nó mọc cao thì sọc mình đâu nâng con ông tập câu môi nó nhiều mai ta coi sẽ thay hay dễ bị sát cao lang một sát đại kê tầm mòn nơi sọc mà nô con ông sầm mai đau miên rương tầm nề môi ta sẽ thay mà nè nắng quạt áp bộ quạt sập tới sẽ tầm miên bịch để kỳ trai ao quạt nơi con ông kẹt nắng bị tơi chết đông thầm mò hàn lính tơi chết đông thầm mò đời xa trời bật đa xa kỳ say tê hay kỳ rô kru kỳ mưa tới kỳ thạ việc mưa tơi chết đông thầm mò tam bất vi chỉ miên bịch phần tại vì cam pia nại trời bật đa xa mười tới chỉ đồng thọ chẳng phân tay nãy rồi nẹt miên bồn, pe na để chụp nẹt miên bồn, ao nẹt miên bồn mà sầm lăng mười là bọn nâng viên nâng tay chỉ miên bịch men hơi, chẳng ta nâng từ xoay rồi nẹt miên bồn nâng từ rồi nát cả bài mà cái chuyện đang coi luôn xả, thấy cái ngon cái thay ta nâng cho tận đồng thọ mà lụi rồi là ngay bên anh cái tên bóng mà ngay mà cái chuyện ngay sẽ miên lụi miên đánh môi cho từ bên đầu. Dây bị niêng cao lạc để sát nó sát nặng nhờ nhâm pram prai dây nam múc mình đây là nhâm múc cả nhớ mà vô có đôi khơi thì múc con nó là nhâm ta mà con nó bị sát mà lấy múc cả nhớ mà vô mình là nhâm mê thì khơi con nó là nhâm mà sát nặng à dụ đọc vào môi cho năng ngày nay mai prai dự tình prai nhịp xa cắn đốt tự xa đau thì cắt múc ta nâng dây bạc đi lúc ông hít miệng bệnh cái con chẳng kia đã tu cái chọn lụi thuôn bố lấy ông anh mới có đã cái chai chẳng còn là tha bản năng à đông thọ mà cái chuyện này những cái tay chiêm mi hà tăng ó ta đang chạm tay cho club anh cứ phong một vài rồi nè miền bốn là lấy chùa thôi tay chiêm mi men non niêng đang tay đòn tre ao đi ta mưa khăn ông kẹn à khăn ông kẹn đang khai tay chiêm mi hà tăng ó đòn chân tới ta đang sờ lan niêng đang nát co đây tay đằng tới riệp ca chiêm mui con quát bạc con trọp sầm bát đang ao đi mong tới quát cam sờ bầm bay và đào thơ niềng nắng ban cầm nô trọp sầm bát ruồi nơi để sóc san là hốt đòn pre sợi bớt niềng nắng tiền nơi có bài sợi nền lần tiền bớt sợi bớt đại đòn tập pe pre sợi bớt niềng lục pre nằm tiền tới nơi nhóm kịch bầu chia pre sợi bớt hơi cái đạn thiết chân đây chân ngắp niềng nắng nhàm nhàm thả nên bầu chia bật thiết nắng hơi cột chân đây nắng hơi đại anh ca mo chi nẹt miền ban tầm mai nắng à lấy tập bầu chia thiết pre sợi bớt tiền gió tới thoại anh công bố chia tiết bản thân đó là niềng miền ác của sao ấy mà tới niềng cho cột cho chặt ấy sạt tới à à để xong bố chia tiết bây giờ đấy bọt nâng sọc ngày nâng niềng nâng nó hỏi từ cao nông thang xua sọc ngày nâng sọc sọc bay chứ sẵn bạc tất hơi kê bình chạy tha bà sân chỉ niềng cho mà sọc mà nô quên trọc sẵn bạc miền lệch đặt nâng khó đà à để xong cổ rộp thoại anh công nâng cho ruống co sang cho đây dù mùi kê phong bởi tùm ôm dương co sang tùm nẹ dương tiết đó chả ra tùm dương tùm ngó bàn bòn giang nà thay mà giang tiết dương chá lòng chạy đây phân ông tì ni nâng mách vừa bàn bòn chá lòng nhâng chá lòng nâng vừa là biết mách tì mùi dương lẹ chạy đây nâng ai phót bì rà bò dương tì bì dương chún đặc chì rà bò mai ớ tì bây dương sừng khuôn nẹ đẹp kìm bàn châu lọ ngàn bị dương rì khnề co sang đứng cái dương chân lời co sang dương bàn tự phạm nhôm như từng ao hay ná ai chẳng có đặt bàn châu luôn chỗ này chân đây nâng hơi lừa tha thôi chân đây nâng bàn an thì xong tất cả than xuống vô vó nhôm lăng khi được than xua chào khi mà ai bởi chân hơi bàn phạm kia nó có màu sao phải tái bừng bàn châu lần ca bị co sang mà châu ngày nắng chặt tục tha dương châu luôn chỗ này chỉ mà chặt chân đây kê đài bàn bồn kê đài vừa từ than xuống dương xua đài ai vô ạt má từ dùng môi phong đài anh chẳng ai mà ngồi tới đại, khi nâng tới ông lịch chào là tham ai mà tha ấy thì bắt tới tham số của mình thì chào vô tới phòng. Nhôm nhất bút thập bồ đà sát.
សម័យគេកសាងចេតដីពីចំនួនដើមបិទមាសបិទពេជ្រស្ដេចមួយនោះជំនាន់ក្រោយទៅកាន់សាសនាព្រាហ្មណ៍សាសនាព្រហ្មមិនគោរពចេតដីឲ្យគេវាយចេតដីនឹងបកយកមាសពេជ្របជាជនយំយំសោកស្ដាយណាស់ហើយអត់ឯងក៏ទៅវាយចេតដីគេអញ្ចឹងយំសោកស្ដាយបរោះម្នាក់ទៅថ្វាយបង្គំខ្ញុំព្រះអង្គសូមអនុញ្ញាតជួសជុលចេតដីនឹងឡើងវិញស្ដេចនឹងថាអើណែឯងជួសជុលអីក៏ជួសទៅបានជួសជុលចេតដីនឹងឡើងវិញរួចស្អាតបាតហើយទៅក៏ជារូបព្រះយកមកតម្កល់ទុកម្ដងឲ្យស្រឡាញ់ណាបានរូបព្រះដាក់ចេតដីនឹងវិញមនុស្សនេះរកស៊ីសុខសាន្តមានបានកើតកាលសប្បាយរហូតស្លាប់ទៅទៅកើតឋានសួគ៌អស់កាលយូរដល់តែចុះមកវិញមកកើតកូនធម្មាសោកដែលធម្មាសោកពួកចេតដី 84,000 មិញណាធម្មាសោកនឹងមានកូនមួយឈ្មោះកូនណាលរាជកុមារគាត់នឹងកើតឡើងរបស់របរចេញពលឺឡើងព្រមព្រៀតទៅណាបើវាល្អម្ល៉េះកូននឹងស្អាតញោមស្អាតណាស់ស្អាតស្អាតស្ដាច់សិទ្ធិនេះគេមូលីកូននឹងក៏ស្អាតម្ល៉េះហើយភ្នែកនឹងល្អណាស់ហើយសិទ្ធិមកលោកដែលឃើញក្មេងណាស្អាតប៉ុណ្ណឹងណាគេថាមិនដែលទេព្រះអង្គហើយមានតែសត្វមួយបែបនៅក្នុងព្រៃហំមពៀននោះមានភ្នែកផ្លាប្រហែលភ្នែកកូននឹងសត្វនោះឈ្មោះអីឈ្មោះកូនណាឡាគេចាប់សត្វនឹងយកមកផ្ទឹមមើលអឺភ្នែកផ្លាដូចភ្នែកកូនក៏ដាក់ឈ្មោះកូននឹងកូនណាឡារាជកុមារហើយចឹងយកមើលកើតឡើងជាកូនស្ដាច់មានរូបឆោមលោមពណ៌ល្អដោយសារអីដោយសារកសាងជួសជុលចេតដីហើយនឹងជាព្រះដាក់តម្កល់នៅនឹងអញ្ចឹងបើយើងមិនជឿទេយើងគូកំនូអាហ្នឹងអាមិនដែរវាដូចតែគ្នាហ្នឹងវាព្រះដូចតែគ្នាដែរណាកំនូក៏ដូចព្រះមែនទែនក៏ដូចព្រះបដិមាក៏ដូចវានៅតែជាព្រះអញ្ចឹងដែរអញ្ចឹងបានជាគេកើតឡើងក្នុងតកូលខ្ពង់ខ្ពស់យុស័កស្ដុកស្ដំត្រង់តទៅមុខកូនាលរាជកុមារហ្នឹងមានកម្មពីអីផ្សេងផ្សេងជាអកុសលវិបាកអាហ្នឹងវាជារឿងអកុសលផ្សេងតទៅទៀតប៉ុន្តែអានិសង្សវាហុចឲ្យយើងឃើញណាកើតជាកូនស្ដេចមានរូបឆោមលោកពណ៌ល្អនេះអានិសង្សអ្នកកសាងអ្នកធ្វើចេតដីហើយបើឃើញបានច្រើនអញ្ចឹងបានគេចេតនិយមកសាងចេតដីណាបើនៅខាងបាត់ដបងសប្តាហ៍ថ្ងៃគេច្រើននិយមធ្វើចេតដីហ្នឹងឲ្យធំបន្តិចទៅមានបន្ទប់សម្រាប់លោកនៅនឹងមានមតិ2មតិខ្លះថាឲ្យលោកនៅអញ្ចឹងវាមិនសមគួរខ្លាចវាមិនស្អាតមតិខ្លះថាអត់ទេស្អាតព្រោះលោកនៅទៅលោកបានថែទាំបោសសម្អាតកន្លែងហ្នឹងតាមផ្កាដើម្បីកន្លែងហ្នឹងឲ្យលោកសោតធាត់ថ្វាយអង្គមនៅកន្លែងហ្នឹងរាល់ថ្ងៃទៅស្អាតហើយម្យ៉ាងទៀតគេយល់ថាអញ្ចេះគេយល់ថាយើងធ្វើចិត្តដីអស់រាប់រយរាប់ពាន់ដាក់តម្កល់ឆ្អឹងធាតប៉ុន្តែកំណើតម៉ែឪយើងពិតប្រាកដនឹងថាទៅកើតនៅឯណាទេអញ្ចឹងមិនដឹងថាគាត់បានកើតនៅឯណាជួនកាលគាត់អត់មានទីតាណាអត់មានទីកន្លែងផ្ទះវិមានអីហើយយើងគួរតែធ្វើគាត់ធ្វើសាលាអីដើម្បីឲ្យកើតជាតាណាទឹកដល់ខ្មោចម៉ែខ្មោចឪអញ្ចឹងយើងពិបាកទៅកសាងគាត់ឯណាផ្សេងទៀតឆ្នៃអាចែតីហ្នឹងឲ្យវាទៅជាគាត់បដ ாய் អញ្ចឹងជាគាត់លោកដើម្បីឧទ្ទិសអាសនាសនៈទឹកហ្នឹងដល់កំណើតថ្មីរបស់គាត់ឲ្យបានជាតាណាទឹកផងបានអាធិធហ្នឹងនៅក្នុងចែតីនឹងផងដែរបានគេនិយមធ្វើធំទៅគេដកកពស់ទៅលើទៅគេធ្វើជាតួបលាំងព្រះហ្នឹងគេដាក់ចិត្តដីនឹងបលាំងព្រះហ្នឹងធៀបនៅក្នុងបលាំងព្រះហ្នឹងឲ្យមានព្រះនៅពីលើទៅហើយក្រែលោកនៅមកខាងឬក៏សងខាងទៅលោកគង់នៅនឹងថ្វាយអង្គមសពថ្ងៃគេនិយមអញ្ចឹងមួយបែបគេថាវាបានបន់ទាំងពីរដាក់ធៀបនៅនឹងបានហើយបានលោកគង់បានយេតនាតនៈទឹកលោកនៅរាល់ថ្ងៃបានបន់រាល់ថ្ងៃអាហ្នឹងមួយបែបដែរអញ្ចឹងខ្លះគេឃើញទឹកចិត្តចម្លងតាមដែរវាអាស្រ័យនឹងធនធាននឹងទីកន្លែងដែរបើកន្លែងជាតិតនៅកើតវាអាស្រ័យនឹងកន្លែងធ្លាប់ដែរបើលោកខ្លាចលោកមិនហ៊ាននៅមិនដឹងធ្វើម៉េចដែរបើអញ្ចឹងញោមញិតថ្ងៃនេះមានទធាជ្រះថ្លាបានឆ្លងចេតីនឹងហើយចាត់ទុកថាឆ្លងនៅលងទាំង4ចម្លងទ្រពយើងទុកឲ្យហើយមិនដឹងថាស្លាប់ថ្ងៃណាទេហើយបើយើងបានចម្លងផ្ញើទ្រពទុកនៅក្នុងធនាគារពុទ្ធសាសនាដែលគេហៅថាជាបុញ្ញនិធិជាកំណប់បុណ្យអញ្ចឹងនាំឲ្យយើងស្លាប់ទៅក៏ដោយកើតឡើងនឹងបរិបោដោយយុសាសដោយលៀបដោយទ្រពពណ៌សម្បល់ហើយក៏សុខកាយសบายចិត្តដូចនាងទីរិកាដែលលើកម្បាញ់ម៉ាញ់អញ្ចឹងណារហូតមកដល់ចំនួនព្រះសរីបុត្រហើយក៏នៅតែនាងកើតឡើងមានសម្បត្តិច្រើនហើយសពថ្ងៃក៏ទៅនៅក្នុងឋានសួគ៌ហើយអ្នកគោរពបូជាកសាងចេតីនឹងក៏មានច្រើនហូរហែមកដែរចេតីដាក់មេត្តាបិតានេះជាព្រះអរហន្តរបស់យើងបានបណ្ដានិសង្ឃខ្ពង់ខ្ពស់ណាស់ហើយម្យ៉ាងអភិស័យពុទ្ធរូបទៅទៀតនឹងហើយពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាទុនំនានាបូជាពុទ្ធរមែងមានដេជះដេជះនឹងគឺការខ្លាំងប្រកែទៅទីកន្លែងណាមានញាតមានយសស័កមានបរិវារគេកោតខ្លាចបានយសស័កតំណែងជាមេភូមិមេឃុំមេស្រុក
ជាអាយដំអុកញាភៀនាតបតីប្រធានដល់ប្រមុខរដ្ឋអាស្រ័យទេជះទេជះតើដល់ពីការគ្រប់ព្រះនឹងឯងសូមបីតែនិយាយតារាល់ថ្ងៃនឹងបើថាមានខ្មោចលងខ្លាចខ្មោចថ្វាយអង្គព្រះតមេតិបេសោស្វាខាតោសុបត្តិប៉ុណ្ណោះតើបីមាននឹងក៏បាត់ខ្លាចខ្មោចដែរណាយល់ហើយទៅភៀវនាជាប់លែងខ្លាចណាហើយបើអញ្ចឹងមើលតែជះព្រះនៅប្រកែអញ្ចឹងឯងណាបាទគុណនឹងហើយអញ្ចឹងម្យ៉ាងទៀតគេថាបូជាពធរនឹងរមែងមានបញ្ញាច្រើនអ្នកណ
ใจกับปตรุปอธิปปปตเสจจะทิศโนปัจใจปรองปรุมเลือกตำกลางตำลางยุกตำลางสักเชียดดมทมอที่ชีกมลูที่ปัญจาเปรตนี้สมก้อนท่าที่ปปตรุปขอจำเหรอไปจมโนตติยจำรานไปจนหนึ่งทิศคือจิกัดติยูระบกโกนใจทเวตอบจมพัวเมตตาไปดาไขลอยจอบตามเปียปีมลเมาไอยึงดาลปานทเวซอเสียตะกอดสลับเต๋อจอบให้ปานสมโตก่อนทลอกสำลักทลอกสำลังทลอกเธอหมดเวทวอดต่อหมดก่อไอ้ยมวยกอดกำปีนะโยมจนกาเตะกาลางมาทลอกสำลักกอดน้ำมาปุยในเวทมาคาลางตาเตะชื้นมือเตะไหลบานหมอนงอปีดอกดำทรวงงอปดำมาเตะสำลังมิซีกติ้วน้ำมาวิไอ้น่าจะจ้องเวทมาวิไอ้กำปีสำลักไม่บ่ายยังยืนปีคำเองมั่งดังสำลักสำลังไม่ยังนาคลาเตะตอนกอดมารู้ส่งขามาตัวกอดไอ้หอยเฮ้ยแม่นั่งเปรียร์ฮอนนั่งบุษาเอาปอกรมซอกๆอ่ะโรซิมินเมียนไอ้แต่กอดเชี่ยยาปะกับมากอดเชี่ยจังบานอยู่เมียนเรือโกนมาเนี่ยโรซิจิมลุยแม่กอดแต่คนไอ้กงตื้อคนไอ้กงตื้อแม่อดพี่เออไอ้ตื้อเป็นเลยสังคมคนไอ้ยังแบบคนไอ้เติร์จอลแม่แม่จะให้แม่ทีปังไอ้อะคนนั่งไปจองสบายพองไอ้เติร์จตื้อรุดตื้อแม่กอดสตาร์เชี่ยมามัดอ่ะเจ้ากับใบวอดเติร์ตื้อกับใบหนึ่งปีวอดไม่ตื้ออากาศด้วยมันได้อาเปื่อเปียมายนั่งที่รถติดดอนแล้วก็ไปหมดสมดเมียนปรีแสบตะเชนกับใบปรีเหมาลุดพลานพลานมารอจุลโกนนั่งโกนลุดพลานพลานอยู่รุ่ยขลุ่นไปอากาศใบนี้มันดังจุลโหดโกนเลื่อนได้สเปียงลังเทเลอร์มองอ๋อไม่เหม็นชีโกนไอ้กับใบบอสอะไรกับใบดังหมดโกนเหม็นเลื่อนได้สเปียงเทเลอร์ทำไมไม่ชีโกนนั่งเบื่อสัจจะไม่จ้องไอ้โกนนั่งบินนี่ฮันเฮาเหม็นกับใบเอ้ยวัดโกนไอ้สลับตะมองมาปันเบื่อไม่ชีก้อนจัดไม่นึกแต่จ้องไอ้ก้อนบานสกปานสบายสู้เลยกับใบยูนก็อาจทัวไอ้เชียงบานเลยขอนักนั่งกับใบไปต้นก่อเถื่อบานกินนักลางทางตัดดอกมาได้ไกลตือนามานาไปยืนเมียนพยาซอนออมครอบไปบนดอกตัดดอกมาได้ไกลยืนนั่งบานสกปานสบายเฮ้ยจังอ่ะเนี่ยตโรซีปฏิเกเนาะเนี่ยคลาตเมียนเรื่องตโรซีดำเบ่งจำไม่เรียบตัดทวายกุมไม่ชุนไปตัดไม่เตรียมตัดนัดทวายกุมไม่ไม่ก็ชุนป้อยก้อนบานสกเสียบตะโรซีนสรกเกเมนกิจลูกนี้ก็ดังกับคณีกับโรเรื่องไปคณีอันเนี่ยได้ดังคนไม้เลือกได้สเปียทำไมไม้สมจุยโกนพองอ้อยตะโกนบานรั่วโกนนั่งตึงจำไม้บิ้งเสียบตาเนี่ยดังกับน้องวิมือมันนุ่งนึงมันเคยจะดังแต่เนี่ยเซงอ้อทั้งอันเนี่ยนั่งวิรุษรุ่ยครูนมามาดองสรกไม้มาดังอัตมาตั้งไงตรองอัตมาจะโยตัยน่าถัดต่อเตะตั้งจำปราบต่อเตะมาสู้ด้วยวิมินเรื่องไส้ทำเมียนเรื่องสอนยากิดดังกับมันเลยเฮ้ยขยมนั่งรถรุ่ยคลุนตั้งยมปวงสวงท้าจะดรอปเตี้ยยมเพื่อบนยมมวยไม้ทิศเสียบตะกี้มือขยมมันเคยยมเชิดรถมารุ่ยมาไอจังให้บ้านย้อนโลกตะเพื่อบนสมบูรณ์ตั้งทั้งไงนั่งอาตมาสู่นอมดังเรื่องตะโอ้อจ่านะนายมจังอันเนี่ยแต่นักดรอปคนตักดรอปมาได้ทลายไปสกสรูจังจังบ้านเมียนเขมรเนี่ยรงจ่านะเนี่ยแต่ดังคนไม้ดังคนเออมาครอมนุ๊กดรอปไงมวยนั่งเก็บปูแต่ตาเล้งมันดังจีกอดอย่างไม่ติดกอดมันจองตื้อกอดจองนอมคณีมาทเวปนเงินให้เตื้อเรียบจอมเพศเจ้าเรียบจอมไอจูนแม่จูนเอ๋ยย้อยๆดอลางไงอ่ะก็ซอลมวยนั่งเก็บบัวเตื้อดาเล้งกอดมันเตื้อมากรมกอดนั่งเสียแต่เนี่ยเตื้อดาเล้งนั่งกลับลานสลับไอ้นอนกอดรุ่ยคลุ้นจังอ่ะเตวดาแต่งไล่ทายระซาน่ะนาดังคนแม่ดังคนเอ๋ยนั่งไปเชี่ยไอพอดปีตกปีลมปากเวียนจังบ้านไปเมียนเรื่องครัวธรรมามวยในบัดตะบองกอดตึงเรียนประสงค์มันได้โยปัจจัยตีเฮ้ยกอดดังคนไม้ทวายกุมไม้กรุบไม้จังอ่ะดอลเปย์กอดเตยลางมาพนมไปเนาะดอลเปย์เตยลางมากรมคณีกอดนั้นกอดเช็ดแต่พลิกมกพลิกเก้าอีพลิกนิ่งติดพลิกนิ่งติดกิจเจ้าแล้วกิจอ่อนจามกิจเมาเจ้าแล้วกอดก็โดนจะท้ากิจเตยเจ้าแล้วจำสายจำเตยอันเนี้ยเมากรมอยู่มวยกอดนั้นมาดอลเปย์จะได้เตะกินน้องบัดเลยกิจประมาณเลี้ยงจอบก่อนน่ะต้องออกคณีกอดรุ่ยครูนั้นนั่งอ่ะเตวดาช่วยปัจจัยจังไงไอ้เนี่ยจะนอนปีป
ប្រហែលជាឆ្នាំមុនពីបុរាណមកនោះលើអ្នកទាហាននិយាយប្រាប់មកហ្នឹងគេថាអញ្ចេះមានទាហានមកក្រុមមកយូរហើយគាត់ថាគាត់នឹងដឹងគុណម៉ែដឹងគុណឪទៅណាមកណាគាត់ថ្វាយអង្គមម៉ែហើយថាទៅនឹងដឹងស្លាប់មិនដឹងរស់ទេព្រោះអញ្ចឹងថ្វាយអង្គមលាម៉ែហើយជូនបាយជូនទឹកម៉ែឪហើយម៉ែចេះតែឲ្យពរឲ្យកូនបានសុខ តែបាត់ដល់នៅព្រៃជាមួយគ្នានឹងទៅតែមានពីសុំដែកគេអត់ប្រៃហោដែលគេមកឲ្យគេអត់ចឹងទៅវាជ្រុះអាដែកគេនឹងពីដៃជ្រុះបុកទៅមករើអាដែកគេនោះវាមិនឃើញគ្នាបួនប្រាំអ្នកនៅទៅរត់ដែកគេហ្នឹងហើយអ្នកគេសល់សល់ប្រមាណគេដើរទៅអស់នៅតែពីរអ្នកនៅរត់ហ្នឹងអ្នកម្ចាស់ដែកគេហើយនឹងអ្នកសុំដែកគេអត់ចឹងហើយអ្នកទាំងពីរអ្នកហ្នឹងសឹកតែអ្នកដឹងគុណណាស់ណារររររវាមិនឃើញអ្នកទៅមុនតែជន់មានផ្ទុះក្រាំងង
ះនេះវាមិនទាន់ដល់ត្រូវស្លាប់គេជួយបញ្ជាសិនអញ្ចឹងបានយើងទៅណាមកណាយើងអត់ដឹងថាទេវតាខែអាសាយើងទេតាមពិតទៅអ្នកដែលមានធម៌កតញ្ញូទៅប្រងមានគ្រោះប្រងមានក្អែប្រងមានឧបសគ្គទៅទេវតាជួយពង្រៀនប្រឆិតប្រខុសម៉ោងយើងកុំឲ្យយើងជួបឧបសគ្គបានសុខសប្បាយរហូតសំបីចិនក៏មានដែរមានចិនមួយគាត់នៅប្រទេសចិនណាណារឿងនិទានរបស់គេរឿងអសរសាស្ត្ររបស់គេណាគេអង្គុយត្រេះក្របភ្លីក្រោមអាគារចាស់ហើយដល់តែត្រេះទៅអាក្របភ្លីវាលបូតពីដៃវាបោលចេញពីអាគារនោះហើយគាត់ជិះតែញរត់តាមអាក្របភ្លីនឹងរត់តទៅលផុតពីអាគារនោះអាលុំមកទាំងអស់បាក់ស្រឹបហើយបើកុំទៅក្របភ្លីនោះចេញក៏បែកបាក់បើដល់អញ្ចឹងមនុស្សវានៅមានបុណ្យអាចរស់បានទៀតបានជាវិជ្ជាតែបានសុខហើយសំស្របហើយតាមពុទ្ធសាសនាយើងក៏មានអញ្ចឹងដែរអ្នកដែលដឹងគុណមេត្តាបិតាសូមកម្មាទោសធ្វើបុណ្យចម្រើនបជនអីជូនគាត់កុំថាឡើយអីរបស់ធំដុំណាញោមគ្រាន់តែស្លាមួយចំណិតហ្នឹងក៏បានសុខដែរព្រោះដំណើរដើរតាមផ្លូវឆ្ងាយទៅម្នាក់នោះគេជូរមាត់អ្នកនោះគេធ្លាប់ហូបស្លាណាបើមិនមែនអាត្មាទេណាគេទេណាដល់តែទៅគាត់អស់ស្លាហូបទេគាត់ដើរឲ្យទាន់គេសុំស្លាគេមួយម៉ាត់សុំស្លាគេមួយម៉ាត់ណោះខ្ញុំមកដើរផ្លូវវាលខ្វាច់ឆ្ងាយអញ្ចឹងអត់មានទឹកហូបទៅបានស្លាមួយម៉ាត់ទៅមានទឹកមាត់ដើរទៅទៀតឯណោះក៏ឲ្យមកចំណិតបានហូបទៅអរគុណណាក៏ធ្វើដំណើរចុះសពើជាមួយគ្នាដល់លកដាសមុទ្រសពើនឹងវាលិចដល់លិចទៅអ្នកដែលឲ្យស្លាគេនេះគាត់ហែលដៃទៅទេហើយអ្នកដែលសុំស្លាគេនោះបានប្រទះក្តារមកប្រទះតោងហើយហើយទៅជួបគ្នាអស់បរោះនេះចិត្តល្អណាស់មិនកាលអញដើរតាមផ្លូវឲ្យស្លាអញមកចំណិតបើអញ្ចឹងឲ្យបរោះនឹងតោងក្តារវិញអញហែលដៃទៅទេឲ្យទៅបរោះនឹងតោងហើយទៅស្រាប់តែលេចស្លាប់បាត់ទាំងអស់គ្នាសន្លប់មកវឺទៅដឹងខ្លួនឡើងមកនៅលើគោកទាំងពីរអញក៏សួរគ្នាឯងមិនគំរោះនឹងដែរខ្ញុំមិនមិនដឹងដែរខ្ញុំមិនដឹងដែរឲ្យឈើនឹងទៅណែឯងស្រាប់តែខ្ញុំស្លាប់បាត់ទៅខ្ញុំសន្លប់បាត់លេចដឹងខ្លួនទៅស្រាប់តែដឹងខ្លួនមកនៅលើគោកចឹងទៅឯនេះបើថាខ្ញុំមិនក៏មកនៅលើគោកស្រាប់តែចេញទេវតាផ្លូវមកត្រែងត្រាប់ថាណែអ្នកទាំងពីរខ្ញុំជាទេវតាថែរក្សាសមុទ្រអ្នកទាំងពីរជាមនុស្សមានធម៌អ្នកទាំងពីរជាមនុស្សមិនភ្លេចគុណអ្នកឯនេះក៏មានចិត្តល្អចេះជួយសណ្ដោសគ្នាសូម្បីតែស្លាមួយចំណិតក៏ហ៊ានឲ្យហើយអ្នកឯនេះហ៊ានដឹងគុណសូម្បីតែស្លាមួយចំណិតក៏មិនភ្លេចគុណដែរហើយចឹងអ្នកទាំងពីរសុទ្ធតែអ្នកមានគុណអ្នកដឹងគុណជាអ្នកល្អខ្ញុំជាទេវតាខ្ញុំនឹងថែរក្សាការពារអ្នកអញ្ចឹងហើយខ្ញុំអ្នកយកណែឯងមកចឹងខ្ញុំមើលក្តីគេលេចស្លាប់ឡនឯអ្នកទាំងពីរហ្នឹងធ្វើយ៉ាងណាទេវតាជួយឲ្យអាលោកហ្នឹងវាផាត់វានាំមកដល់មាត់ច្រាំងទាំងពីរអត់ស្លាប់ចឹងទៅចាំបានជាអ្នកដឹងគុណមេត្តាបិតារស៊ីមានបានហើយយើងសូមខមាទោសគាត់យើងស្រោចទឹកចម្រើនបជននឹងឲ្យគាត់មានអាយុវែងទោះបីយើងចម្រើនយ៉ាងណាក៏វាមិនបានអាយុ2000ឆ្នាំដែរប៉ុន្តែកូនចៅបានធ្វើចម្រើនបជនអញ្ចឹងជាកិច្ចសូមខមាទោសរួចចឹងទៅដែរជួនកាលធ្វើមាត់ក្បែកក្បោកដាក់គាត់កុំឲ្យកើតឡើងមាត់វិញទៅនិយាយជាមួយគេគេផ្ទះទីកភ្លៀងមិនធ្វើមាត់វិញតែឯងទៅខ្ញុំមិនធ្វើមាត់វិញដាក់លោកណាមាត់ខ្ញុំវិញចឹងថាតាអាអញមិនដឹងដាក់ទីកភ្លៀងបានចឹងណាជួនកាលទៅសំឡុតកំហិកំហកគាត់ព្រើគាត់ឲ្យលើកនេះលើកនោះឲ្យទៅខ្លាចកម្មពីកើតជាគោកបីតម្រៃសេះគេប្រើឲ្យអស់អាទេធ្ងន់ធ្ងន់អញ្ចឹងបានជាយើងសុំខមាទោសគាត់ទៅឲ្យគាត់ជួនពរយើងបានសុខបានចម្រើននឹងទៅជាកិច្ចកូនមានធម៌កតញ្ញូបានបំពេញកតាបិច្ចរបស់ខ្លួនប៉ុណ្ណឹងល្អហើយកូនណាធ្វើឲ្យមេត្តាបិតាសុបាយដល់តែយើងមានកូនទៅគង់ទៅសុបាយដោយសារកូនដែរហើយកូនណាធ្វើឲ្យមេត្តាបិតាទឹកភ្នែកចាំមើលដល់តែយើងមានកូនទឹកភ្នែកដោយសារកូនដូចតែគ្នានឹងឯងបើអញ្ចឹងអានិសង្កត្តញ្ញូនេះច្រើនញោមមានពុទ្ធបរិស័ទបានចម្រើនបជនហើយសូមឲ្យមេត្តាដែលគេចម្រើនបជនហើយនឹងអាយុឲ្យបានវែងឲ្យបាន120 130ឡើងផងណាហើយវែងហើយកុំឲ្យវែងវាន់ឲ្យសោះឲ្យវែងហើយនៅប្រកែទៀតណានៅកម្លាំងប៉លទៀតណាបើឲ្យបានវែងបានសុខបានចម្រើនមេត្តាបេតាដូនតា
តែបាក់បែកចែកឋានទៅលោកខាងមុខហើយខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុតិទុតតាលាយលីចឹកចែសោយាទាអ៊ីបេកើសោអឹមសឹមអានអានទាំងអស់នោះឲ្យមកទទួលអធមនុញ្ញផលកសលផលបុណ្យក្នុងទីនេះសម្បត្តិសម្រាប់សម្បត្តិទៅតាមសេចក្តីប្រាថ្នាទេពនិកោអមរទេពតាអន្តព្រំយមយៈបារមីស័ក្តិទឹកមានរិទ្ធទាំងឡាយជួយអនុមោទនាបុណ្យនឹងហៅអញ្ជើញប្រាប់អស់ញាតិកាសាលោហិតទាំងនោះឲ្យមកទទួលអធមនុញ្ញផលកសលផលបុណ្យគ្រប់គ្នាឯប្រគុណម្ចាស់គ្រូព្រះអង្គមានបច្ច័យអធិការវត្តជាដើមក៏សូមឲ្យបានសុខក្នុងពុទ្ធសាសនាកម្អោយមានជំងឺកម្អោយមានពៀតហើយមានសតិមានបញ្ញាថ្លាប្រទីសុខសบายរហូតឯញោមញាតពុទ្ធបរិស័ទទាំងអស់ក៏ណាសូមបីនៅក្នុងទីនេះក្តីនៅក្នុងទីដតីក្តីដែលបានចូលរួមឧបត្ថម្ភក្នុងកម្មវិធីបុណ្យនេះសូមឲ្យបានសុខឲ្យបានចម្រើនព្រោះកម្អោយមានឧបសគ្គកម្អោយមានគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រជួបតែនឹងព្រះប្រទះតែនឹងធွာជួបតែអ្នកល្អជួបតែសប្បុរសមានកូនមានចៅសត្វតកូនល្អប្រកបដោយធွာលែងវិញវាន់ភ័ន្តច្រឡំកំណាតទៅនរកទៅប្រែទេរឆានអសូរកាយអបាយ4នាំខ្លួនមកកាត់ជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កោវិការពរាទៀតហើយជួបតែនឹងមនុស្សល្អជួបតែនឹងព្រះប្រទះតែនឹងធွာរួចចាក់ទុកដូចសេចក្តីប្រាថ្នាអ្នកដែលមកចូលចាក់មាក់ផលទោះបីលុយ100មរៀលមកកាក់ម៉ាសេន12000បាយមួយវែកតណ្ដាច់មួយគួរស្លាមកចំណិតមលូមកតលឹកទឹកមកតឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអ្នកដែលមកជួយចាក់ជួយចែងជួយតបជួយតែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងប៉ែនចិត្តប្លែផ្លែឈើជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមអំបិលពីជែងទាំងចាស់ទាំងក្មេងជាវិជាវិជ្ជៈអ្នកខ្វល់ខ្វាយបំរើភៀងរត់តុកបំរើប្រសងសពយ៉ាងសូមឲ្យបានសម្រេចប្រយោជន៍ទៅតាមសេចក្តីប្រាថ្នាអ្នកដែលមានយានជំនិះតាំងពីលមកម៉ូតូសក្លូឡង់វីតាសាវ៉ាសុយសគីកាមរីតូយតាលិចស៊ីយានជំនិះជាចំនួនជួយចំណេញថ្ងៃនេះអត់គិតចំណេញដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងរៀបចំក្នុងកម្មវិធីបុណ្យអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកកាមេរ៉ាអាចារ្យគណៈកម្មការដូនជីយាយតាពុទ្ធបរិស័ទអ្នករួងអ្នកតុកអ្នកចុងភៅទាំងអស់ប្រយោជន៍ណាពរណាប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាយ៉ាងយ៉ាងអជិតង្គខពមេវសមជ្ជតុសេចក្តីប្រាថ្នារបស់លោកអ្នកចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចការថ្លាថ្លែងសម្ដែងបទទេសនាសន្មតជប់អេវ៉ាំង